ចានេះគឺជារិសតូចមួយដែលលក្ខលួននៅតាមច្រលងភ្នំចានៅក្នុងប្រទេសជប៉ុនចាទីនេះគឺធ្វើអំពីឈើហើយគេៀបចំបែបលក្ខណៈធម្មជាតិធម្មជាតិទៅណាបងប្អូនហើយមានកូនទឹកជ្រោះធម្មជាតិតូចមួយដែរចាមកដល់ទីនេះគឺពិតជាមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែន ទឹកនឹងហូរចុះមកពីកម្ពូលភ្នំហើយវាទៅជះដូចជាតកកអញ្ចឹងបងប្អូនចັ້ງទៅពេលដែលអាកាសស្ធិតកំពុងតក្តៅអញ្ចឹងណាយើងឈរនៅទីនេះគឺមានចំហាយទឹកទៅជះទៅជះឡើងមកចាហើយកន្លែងនេះគឺស្ងប់ស្ងាត់យើងលឺសូរតែសម្លេងបាក់សាបាក់សៃយំចាគឺស្រឡះស្រឡាញ់ចិត្តមែនទែនចាហើយមានផ្កាអញ្ចឹងទៅចា ច่าថ្ងៃនេះគឺសំណាងពេកមែនតេនបានឃើញបាក់សៃព្រៃចាចឹកពំគ្របទុញជាតិដែលបានលាក់ទុកនៅក្នុងដើមផ្កាសាគូរ៉ានឹងចាបាក់សៃនឹងគឺឆ្លាតណាស់នៅបងប្អូនលាក់ហើយចេះទៅរកកន្លែងឃើញវិញទៀតចាបន្ទាប់មកទៀតគឺពួកយើងដើរឡើងញ៉ាំក្រែមនៅទីនេះចាមានកាហ្វេមានតែអញ្ចឹងទៅញ៉ាំបដាជចេកគ្នាលេងមណ្ដាហើយមើលទេសភាព ចាកយើងអាចមើលឃើញដើមឈើនៅភ្នំត្រ ாய் មកខាងទៀតចាគេដូចជាឃើញទឹកទឹបសមុទ្រចាហើយយើងលើសម្លេងទឹកហូរតិចតិចពីខាងក្រោមមកវិញចាជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណានៅប្រទេសជប៉ុនទៀតហើយចានេះយើងកំពុងតែបើកប ò នៅតាមបណ្ដោយផ្លូវចានៅតាមច្រាំងសមុទ្រ Pacific ចាបងប្អូនចាទឹកសមុទ្រពណ៌ឡើងស្អាតមែនតែនចាជាមួយនឹងផ្ទៃមេចាមើលទៅផហៈផាហែគ្នាពណ៌ពីនឹង ហើយថ្ងៃនេះខ្ញុំអញ្ជើញបងប្អូនមកស្គាល់រីសតមួយនៅក្នុងប្រទេសជប៉ុនចានេះនៅតាមចលងភ្នំបងប្អូនមានទឹកជ្រោះមានអីចាស្អាតស្រស់ស្រាយមែនទែនចារចនាប័ទ្មរបស់គេនឹងរៀងប្លែកចាមើលទៅគេធ្វើអំពីឈើទាំងអស់តែម្ដងហ្នឹងឯងចានៅទីនេះទោះបីជាយើងអត់មកសម្រាប់លំហែក៏យើងអាចមកញ៉ាំកាហ្វេលំហែកំសាន្តបានដែរចាយើងអាចដើរចុះទៅខាងក្រោមមើលទឹកជ្រោះអញ្ចឹងណាបងប្អូនចានេះមើលឃើញតាបូលឃើញអីគេឡើងប្លែកឃើញហើយគួរឲ្យចង់ថតរូបមែនទ ចាសបន្តិចទៀតនឹងខ្ញុំនាំបងប្អូនចូលទៅខាងក្នុងនឹងតោះលើយើងនាំគ្នាដើរមើលផ្ទះរីសលរបស់គេបន្តិចសិនចាគេមានម៉ូតឈើប្លែកៗពីគ្នាចាមើលស្នាក់នៅទីនេះគឺស្រស់ស្អាតខ្លាំងដល់សារតែអត់ឮសំឡេងឡានទេបងប្អូនចាឮតែបាក់សាបាក់ស័យយំហើយពិសេសទៀតនោះគឺឮសំឡេងទឹកជ្រោះចាយើងក៏នាំគ្នាដើរចុះទៅខាងក្រោមមកតង់ទៀតចាតើមើលទឹកជ្រោះទាំងអស់គ្នាបងប្អូន នៅកន្លែងទឹកជ្រោះហ្នឹងគឺមានស្ពានឈើឆ្លងទៅជុសខាងនោះចាគេដាក់ឆាត់ដាក់អីឲ្យយើងអង្គុយលេងបានណាចាមើលទឹកជ្រោះគេឡើងតូចចាប៉ុន្តែទឹកនេះគឺតិចជាក់ឲ្យទឹកជ្រោះធម្មជាតិហូរចុះមកពីលើភ្នំណាចាយល់ដៃទៅក្បងទឹកលេងគឺតិចជាក់ស្រួលមែនតើបងប្អូនហើយយើងក៏លេងទៅខាងលើស្របតែឃើញបាត់សៃមួយចាកកំពង់តៃពอมគ្របធនជាតិចាដែលលាក់ទឹកចានេះមិនដឹងលាក់ទឹកពីអង្កលទេបងប្អូនចា ពេកក្លៀនអត់ចំណៃចឹងគេទៅរោគតាមដើមឈើចឹងណាឃើញហើយចានៅរដូវដងានៅពេលដែលអត់មានចំណៃចាគឺគេទៅរោគក្រពធុញចិត្តដែលបានលាក់ទុកនៅក្នុងដើមឈើផ្សេងផ្សេងត្រឡប់មកធ្វើជាចំណៃវិញចឹងណាបងប្អូនចានេះមើលទឹកជ្រោះគេហូរទៅហើយចាគេអត់មានកាយឲ្យជ្រើជាងនឹងទេបងប្អូនចាចាសូមមេនឹងខ្ញុំគាត់ចូលចិត្តសង្កេតបាក់សៃទាំងអស់ហ្នឹងបងប្អូនចាបាក់សៃព្រៃភ្នំចាហើយកន្លែងនេះគឺយើងអាចអង្គុយស្តាប់ ទឹកជ្រោះហូរមកផ្លេតសិនណានៅកន្លែងប្រក័ណ្ឌដៃស្ពីនគេនឹងចាឲ្យស្ដាប់ចាប់យំចាមានសម្លេងរីយំតិចតិចដែរតែស្ដិតនៅក្នុងរដូវក្តៅចាអញ្ចឹងហើយក៏មានសត្វរីហើយតែតិចតិចទៅអស់ឲ្យបងប្អូនចាចាប់ដើមថយសម្លេងអត់សូវថ្លង់ដូចមុនទេចាមានផ្កាអាយជីសៃទៀតបងប្អូនចាហើយយើងក៏នាំគ្នាឡើងទៅលើវិញទៅញ៉ាំកាហ្វេចានេះមានថ្មគេពណ៌ប្រកាសឈូកអញ្ចឹងណាចាពណ៌ភីង តែកលែងមកខាងនេះគឺគ្រឿងរុក្ខជាតិពណ៌រៀងផ្ ্লাই ចានេះខ្ញុំបង្ហាញជូនបងប្អូនហើយយើងចូលទៅដល់ក្នុងគឺរត់ដល់ផ្ ্লাই ចាសត្វតែឈើតែម្ដងចាដូចជាយើងនៅក្នុងផ្ទះដើមឈើអញ្ចឹងចាគេឆ្នៃឲ្យមានលក្ខណៈធម្មជាតិច្រើនណាស់បងប្អូនហើយមកដល់ភ្លាមគឺយើងក្មងភេសជ្ជៈចង់ញ៉ាំក្រែមបងប្អូនចាកាសទីនៅខាងក្រៅរៀងកដៅបន្តិចចាក្រែមនៅទីនេះប្រហែលជា5ដុល្លារជាងទេចាគេមានផ្កាមានអីចាមើលហើយគឺមានអារម្មណ៍ថាធូរស្បើយចាឡើងស្រឡះស្រឡាញ់ខ្លួនតែម្ ច on ាសសម្រាប់នាងខ្ញុំគាត់ញ៉ាំកាហ្វេហើយនឹងខ្ញុំញ៉ាំតែក្តៅជាមួយនឹងទឹកដោះគោហើយនឹងខ្ញុំបានកំងក្រែមហើយហីបងប្អូនចាយើងអង្គុយនៅទីនេះយើងបានជចេកគ្នាពីនេះពីនោះចាមកដល់ lang ស្ងាត់ស្រួលមែនតេនចានេះក្រែមគេមកដល់ហើយចាតំណងមែនតេះចាนม cheesecake ក៏ឆ្ងាញ់ដែរបងប្អូនចានៅទីនេះរសជាតិគេឆ្ងាញ់មកបែបណាបើសិនទៅបងប្អូនគាត់នៅជប៉ុនមានឱកាសអាចមកសាកភ្លក់បានចាយើងអង្គុយនៅកន្លែងនឹងរៀងយូរដែរហ្នឹងបងប្អូន ចាំមើសម័យនេះខ្ញុំគាត់ថាអូញ៉ាំទៅឆ្ងាញ់ណាស់ចាបកកាយញ៉ាំតិចណាហើយឥឡូវដល់វគ្គនេះខ្ញុំភ្លក់ក្ដាមម្ដងហើយចាក្ដាមគេនឹងឆ្ងាញ់មែនចាបន្ទាប់ពីញ៉ាំហើយគឺនេះខ្ញុំនំបងប្អូនតើមើលបន្ទប់ទឹកគេម្ដងចាប្លែកហ្មងបងប្អូនមើលនេះចាមានផ្ទះឈើមួយទីកន្លែងលี้ยงដៃហ្នឹងចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចូលចិត្តបរិយាកាសបែបមានផ្ទះឈើហើយមានទេសភាពស្អាតស្អាតចាមើលទៅឃើញភ្នំឃើញអី ក៏លើកទៅខាងចុងនោះគឺឃើញទឹកសមុទ្រ Pacific ចាអញ្ចឹងអាចបើលេងកន្លែងនេះគឺសុបាយចិត្តតែម្ដងចាឥឡូវគឺយើងនាំគ្នាចេញដំណើរទៅវិញហីចាយើងញ៉ាំហើយហីបងប្អូនបានឃើញវីដេអូមុនគឺយើងបានទៅបេះផ្ស្ដចាបេះផ្ស្ដនៅលើកំពូលភ្នំហ្នឹងណាចុះឡើងទៅដល់លើតែម្ដង ចា៎បងប្អូនពេញចិត្តវីដេអូរបស់នាងខ្ញុំសូមកុំភ្លេចជួយស៊ែរម្នាក់មួយផងណាអរគុណច្រើនដែលប្អូនជាកំពុងជិតឲ្យនាងខ្ញុំបន្តធ្វើវីដេអូបន្តែមទៀតចា៎នេះខ្ញុំចាប់អារម្មណ៍ដើម Christmas tree ចា៎នេះគឺជាប្រភេទដើមមួយដែលគេហៅថាមុំមីជាភាសាជប៉ុនណាចា៎មុំមីណូគីចា៎ស្លឹករបស់វាហ្នឹងគឺដូចជាបឡាៗបើទោះវាអត់មុតដៃទេបងប្អូនចា៎គួរឲ្យចាប់អារម្មណ៍មែនទែនហើយនាងខ្ញុំចូលចិត្តមើលចា៎ពិសេសនៅខែធ្លាក់ព្រិលចា៎ខែរងា គ ich ឺមានធ្លាក់ប្រលមកលើនឹងសសស្អាតមែនតេនចាកន្លែងទឹកភ្នំខាងនោះគឺមានផ្លូវបងប្អូនចាឡានគេអាចបើកបានណាហើយមានផ្ទៀងមួយមួយតូចតូចអញ្ចឹងទៅនៅលើភ្នំចាបងប្អូនឃើញខាងនោះគឺមានដើមឈើក៏ចត់ក៏ឆន់តិចណានៅលើភ្នំចាគឺដីវារអិលចុះមកណាបងប្អូនចាកន្លែងណាដីវារអិលចុះមកគឺអត់មានដើមឈើទេចានៅជប៉ុននេះដីដូចជាភុយហ៎បងប្អូនដោយសារតែរញ្ជួយផែនដីច្រើនចា ចាបើតតមកគឺយើងបើកឡានចុះពីភ្នំត្រឡប់ទៅផ្ទះវិញចាតាមផ្លូវហ្នឹងគឺមើលឃើញទេសភាពទឹកសមុទ្រចានេះគឺជាច្រាំងសមុទ្រមហាសមុទ្រ Pacific ហ្នឹងបងប្អូនចាពណ៌ទឹកហើយនិងពណ៌មេឃហ្នឹងគឺថាសម្ដែងសម្ដែងគ្នាបងប្អូនចានេះគឺជាមេឃនៅរដូវក្តៅនៅក្នុងប្រទេសជប៉ុនហើយបងប្អូនឃើញកន្លែងច្រាំងហ្នឹងមានថ្មមានអីហើយយើងជិះទៅកន្លែងខ្លះក៏មានឆ្នេរខ្សាច់ឡើងវិញចាមានគេចុះហាលទឹកមានអីចឹងណាចាវីដេអូរបស់ខ្ញុំដល់ទីបញ្ចប់ហើយអរគុណច្រើនយើង